Deutsche Lang Pong! Rụt rụt mẹ đi ạ! Anh rụt rụt nhé! Đừng đi anh! Đừng lo mà pi cái ba đi máu ai tiên! Lớp chẳng! À muối nhỉ! Chạm viên bàn đất bon sách tiệm! Đừng ngay à nhỉ! Chạm viên đất grau khê! Có phung ta ốc sách phát ra mà chẳng ngăn cho bọn! Anh chẳng ngọt đó mà! Tự đó khỏi anh á! Khỏi anh á cô! Tao chạm mà quên bán! Hử ô khôn! Anh cũng bỏ tao mặt cá! Chạm anh mà quên mà! Cô đã cho lại mưa anh tha thằng mưa sấy nó khê thứ bia miệng ấy ai mới thể chặt anh đọc nó liêm mua không truy mưa nông à pi cái bao bao lâu chặt anh ha à pi đang đi đi quạt sắc siêu anh hả quạt kia đập tay đập trăm ngày hai kia tập lọc màu bình tại à pi cái bao lại nhá tại na bên năng người màu hả quạt trong là mưa bị bắt được chi anh men thoáng chậm đất nắng chặt tốt tập vụ nhung khó tự cho bộ nhóm sông tô ở tay chung cho trẻ nè cô cho clip cô cho clip cô giờ sút chờ lọ mà bộ nhóm cho trẻ bộ nhóm tây thoáng na cả lúc khởi liệt nát cổ tam hộ nhóm khơi chặt nhóm mò bàn tí nâng anh cô giờ cho anh nhóm chuyển ra ok nó không phải tốt nữa chặt soi nơi nâng... soi lấy phải tốt nhóm chặt nhóm đo lại nhóm tiết nâng... cô giờ cho muốn nông ពួកអាឡងពួកអាប្រៃមិនតសម័យពួកអាប្រភ្លើចង់ពួកឯងឡើងទៅដល់ឋានទេវតាក៏អញរកពួកឯងឃើញដែរមិនចឹងតាមហត់ខ្លួនដែរណូអញដាក់ជីផ្អេសនៅក្នុងខ្លួនពួកឯងហ្នឹងជីផ្អេសជីផ្អេសនេះស្អីគេជីផ្អេសគឺជាឧបករណ៍ដែលស្វែងរកទីកន្លែងនិងទីតាំងដែលពួកឯងនៅណាហ្នឹងហាក់អាចជីផ្អេសហ្នឹងដាក់នៅណាក្នុងសួតពួកឯងហ្នឹងក្នុងសួតសេណាយកវាទៅខ្វាញ់អឺពួកអាល្ងងញៀកខ្វាញ់ញៀកខ្វាញ់អញនឹងព្រីពួកឯងស្មានថាឋានយមរាជហ្នឹងអត់ចេះទំនើបមែនណាហាដូចនឹងផងដូចនឹងផងប្រតិគុណខ្ញុំប្រែតប្រែតបាទអាត្មាមិនជឿទេសំខាន់យកមកមានកាយដែរខ្ញុំប្រែតមែនទេមិនអត់ជឿខ្ញុំអញ្ចឹងអាត្មាមិនជឿទេខ្ញុំប្រែតវាមិនដែលចេញថ្ងៃទេសំខាន់មកកន្លែងអាត្មាមានកាយអីដែរចែខ្ញុំមកសួរប្រតិគុណថាគេបោះបាយបិណ្ឌម៉ោងប្រមាណស្រួលខ្ញុំមកព្រោះខ្ញុំខ្លាចខ្ញុំចេញពីក្លឹបខ្ញុំមកមិនទាន់ទីតាញោមឯងនិយាយអញ្ចឹងឆ្លៀកពាក់អញ្ចឹងអាត្មាមិនជឿទេអ្នកសុំទានបន្លំមកនេះមិនមានកាយដែរមើលប្រាប់អាត្មាឲ្យច្បាស់មើលមិនមានកាយដែរអីហើយចោះធ្វើមិនបានដាច់គុណជឿអញ្ចឹងទីតាញោមអាត្មាមិនជឿទេប្រែតវាមិនដែលចេញថ្ងៃទេហើយមិននេះជឿអត់អញ្ចឹងចាំតិចចាំតិចជួយកណ្ដាលផងចាំតិចតិចនិយាយប្រាប់ថាប្រែតអត់ជឿហើយដល់ពេលឃើញដាក់គេវិញរត់បោះជើងសោះព្រៀតនេះហើយអត់ទាន់ប្រាប់ម៉ោងផងហើយស្អែកមកយកបាយបិណ្ឌម៉ោងប្រមាណចឹងដូចនឹងផងអ
ំឡាញ់អញមានដំណឹងជូនឯងដំណឹងជូនអញមែនទេឯងមានសិទ្ធិចិនទៅក្រៅទៅស្ថានមនុស្សបានមួយខែមែនឈប់ឲ្យតែច្រៀងមកបត់ទៅលោកម្ចាស់មែនមែនណាតែតាញ៉ាំចេះច្រៀងឲ្យជួយហ្នឹងបានច្រៀងតាមខ្ញុំក៏បានដែរណាលោកម្ចាស់ខ្ញុំមិនវាមកហើយគ្រប់លោកជំរាបមើលអាប្រែតលឺថាឯងចេះច្រៀងឯងបាទខ្ញុំចេះច្រៀងតាអញ្ចឹងច្រៀងឯងស្ដាប់បំបត្តិមើលឯងច្រៀងព្រោះអញឲ្យទៅនៅឋាននោះមួយខែមែនអើមកណាមកហ្នឹងអើចឹងខ្ញុំច្រៀងណាមិនកំពុងភ្លៀងហើយមិនកំពុងភ្លៀងហើយអូនៅតែរងងារទេអូនៅតែរងងារទេអញគ្មានទេអញថាគ្មានទេអញថាគ្មានទេអញថាគ្មានទេអញធំចាញ់អញបែកឯងគាត់ទៅហើយហើយចេញទៅអញតន់បែកអាចឥឡូវហើយយីអាប្រែនេះគុំអញតើຕ້ອງແຂ່ງອັນພ້ອມເອີຍຍົມຊຽງບັດຕະມຽງນາຍົມບາອັດຢູ່ເວຕະໃດຫມົດຈິບເອີ້ເອີຍເອີຍເອີຍຍົມລຽງເອີ້ເອີ້ດ້ວຍຈິນັງພ້ອມດ້ວຍຈິນັງພ້ອມ